នេះប្រកាសប្រវត្តិរូបម្ចាស់ឡានប៊ូស្រងដូចចង់ចាញ់បារមីបាទទម្ងន់60គីឡូក្រាមចង់ចេញអាយុឯណានោះបាទប្រិយមិត្តជាទីមេត្រីការប្រកួតបាទគូមិត្តភាពអន្តរជាតិបាទកម្ពុជាប៉ះអេរ៉ង់បាទពុតសម្បូរបងប្អូនប្រកាសជាបានស្គាល់បាទជាបាទជើងខ្លាំងមួយរូបដែលបច្ចុប្បន្នជាវឹកហាត់នៅក្លឹបបញ្ជាការដ្ឋានបាទកំភ្លើងធំបងប្អូនបាទទម្ងន់60គីឡូក្រាមបាទហើយបាទពុតសម្បូរ បាទមករយៈនេះការប្រកួតរបស់គាត់មានចាញ់មានឈ្នះហើយកន្លងទៅនេះបាទខាង TNN បាទក៏ធ្លាប់ផ្ដល់ឱកាសឲ្យគាត់បាទប្រកួតបាទទៅតាមខ្សែក្រវ៉ាត់ពូស្រងដែរបងប្អូនបាទដោយគាត់ចាញ់បាទធនផានិតបាទហើយធនផានិតនេះក៏នឹងមានភារកិច្ចបន្ទាប់បាទនិយាយមែនទេទៅបាទសម្រាប់ខ្សែក្រវ៉ាត់នៅសង្វៀន TNN បាទមិនថាតែ ការប្រកួតពីលោកអញ្ញាកដារៀមកុសល ទី1ចាប់ផ្ដើមបាទអរគុណដល់ Boost Strong Boost Strong ឲ្យឡានកីឡាករគុណខ្មែរ7គ្រឿងហើយបង្គោលខៀវនេះបាទធ្លាប់បាក់ឈុតសេរីបានថងដែលជាបាទបេក្ខភាពរូបធ្លាប់ឈ្នះបាទពីរបស់ Boost Strong ទឹកប្រាក់កាលនោះដូចជាប្រមាណលានបាទច្រើនលានដែរបាទឥឡូវនេះមកប៉ះជាមួយពុនសម្បូរម្ដងមើលបាទឥឡូវនេះបាទលោកស្ដាំមួយពីសម្បូរបាទសម្បូរនេះគឺគាត់ល្អទាត់ទេបាទទាត់បាទទាត់បាទទាត់ស៊ីឡាន Boost Strong អស់មួយហើយបាទពុនសម្បូរ បាទទាត់ស្ដាំបាទរបស់សាវើបាទសាវើនេះធ្លាប់មកប្រកួតនៅខ្មែរយើងច្រើនដងបាទមានចាញ់មានឈ្នះប៉ុន្តែអ្វីដែលបងប្អូនបានចំណាំកីឡាករអេរ៉ង់នេះគឺមកប្រកួតអស់ពីសមត្ថភាពបាទណែគាត់ដាក់ទាត់ឲ្យខ្លាំងតិចមកទាត់ស្ដាំសងសងមកវិញបាទសាវើហើយគាត់ស្គាល់ពុទ្ធសម្បូរហើយបាទព្រោះថាមកប្រកួតនៅខ្មែរច្រើនបាទនៅក្នុងគីឡូ60នេះគាត់ជួបច្រើនដែរបាទឥឡូវពុទ្ធសម្បូរ ទាត់មួយទាត់ឆ្វេងខ្លួនអូយមួយជើងវិញមិនថាជាតិដូចគូស្រងចឹងពុទ្ធសបោសងមួយដៃស្ដាំវិញពីសាបឺអត់ពេញតាមក្រុមឲ្យកាក់ចូលក្នុងប្រចាំឆ្វេងមួយទាត់ស្ដាំបាទជើងស្ដាំដល់ហើយបាទធ្លាប់អគេថាទាត់បន្ថងបាទប៉ុន្តែក៏ចាញ់បន្ថងវិញបាទបន្ទាប់ពីរាប់ឲ្យបន្ថងដេញតាមវិញឥឡូវមកប៉ះពុទ្ធសបោតាមមួយដៃឆ្វេងវិញចំទាត់ល្អណាស់សាបឺញញឹមញញឹមទាត់ឆ្វេងត្រីដល់កញ្ចឹងកណែបាទពុទ្ធសបោពុទ្ធសបោបងអូនចំណាំត្រង់ថាជើងឆ្វេងរបស់ហ្នឹងអូដើរចូលពីសបោ បាទខ្ញុំចាំថារជ្ជកាលដែលពុកសម្បូរទៅដើមឡានបងប្អូនថាផ្ដួលដៃគុំ3នាក់បាទជាប់ជាប់គ្នាតែម្ដងអូអូអូសម្បូរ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 ទាត់ឆ្វេងដាក់ឆ្វេងបាទសាបឺគឺមួយមួយមិនបង្ខំទេបាទមួយមួយមិនបង្ខំទេអូទាត់កុំស្មងទី1ទាត់ស្ដាំខាងលើអពីឥឡូវសម្បូរសងមកវិញអូយគូនេះបាទអត់ចាំបាច់បកាយតែចាំស្ទៀបស្នងអីទេបងប្អូនអូដាក់ស្ដាំមួយពីសាបឺទាត់ស្ដាំមួយអាយ៉ាចូលវិញមកគេវិញសងឆ្វេងអូយសម្បូរបាទសម្បូរឲ្យលើទេបាទមកពីក្នុងបញ្ជាការដ្ឋានកំភ្លើងធំបាទទាត់លាន់ទៅកៅស្នូកំភ្លើងចឹងបាទអូអូទាត់ឆ្វេងមួយទៀតពីសម្បូរមិនងាយទេបាទសាបឺនេះដានល្អអូឥឡូវបន្តដើរចូលពីសម្បូរទាត់ឆ្វេងស្ដាំមួយបាទពីសាបឺដាក់ផ្នែកឆ្វេងក៏ដល់ អូយឃើញតែទឹកមួយបាទចេញជើងច្រើនមែនទែនបាទទាត់លើទាត់ក្រោមមានដូចគ្នាបាទតែមិនទឹកទេបាទសម្រាប់ការប្រកួតបាទនៅថ្ងៃនេះបាទលើកលែងតែគូទៅតាមពៀនបាទគឺយើងប្រកួត5ទឹកបាទដើម្បីដាច់ស្រឡះបាទនៅនេះការប្រកួតបន្តសម្បូរអាមេទាត់ជើងក្រោមអាយ៉ាយ៉ាងម៉េចអីចាចង់យូរមកគេបីជើងទួតទួតគ្នារបស់សាទ័រអូសម្បូរយ៉ាងម៉េចហើយបាទគេអត់ឬក៏យ៉ាងណាអូសម្បូរសម្បូរតាមម្ដាយឆ្វេងបាទសាបឺសាបឺនេះបាទរួលបាត់ហើយបាទចប់ ចប់ទឹកទី1ទឹកទី2 round 2 បាទអរគុណបាទសម្រាប់សម្លេងស្នូផ្ទះដៃបងប្អូនកាន់តែផ្ទះដៃកីឡាករកាន់តែមានទឹកចិត្តខ្ញុំឥឡូវនេះចូលដល់ទឹក2ទាត់ស្បាក់ឆ្វេងពីសម្បូរអូយមួយជើងមិននឹកសម័យថ្ងៃទៅដើមឡានអូសម្បូរដើរចូលដើរដៃឆ្វេងបែកទឹកចាយមួយដៃមួយដៃមួយជើងវាថាជាងបាទដូចគូស្រងមួយជើងឆ្វេងចូលពេញទីខំបាទដើមទឹកសម្បូរគាត់តែងធ្វើបានល្អតែបច្ឆាលេខលួចបាត់ចាយឆ្វេងមួយពីសម្បូរចូលពេញបុកចាយឆ្វេងមួយទៀតអីបាទមកទៅសាបឺនេះរឹងល្អមែនទេបាទចូលដល់ផ្នែករបស់សម្បូរច្រើនប៉ុន្តែដូចជាមិនអីបងប្អូនអូឥឡូវនេះធាក់ចូលស្ដាំពីសម្បូរបន្តដល់ចូលមួយដៃឆ្វេងអូយសម្បូរល្អមែនទេអូអូនេះដើរចូលបន្តបោះក្នុងស្ដាំចូលមួយល្អទាត់ឆ្វេងសងមកវិញពីសម្បូរអូអាយយមកប្រែម្នាក់ណោដៃអីសូប៉ះរន្ទះជើងយូសមុទ្រអូឥឡូវទៅទៀតហើយណោដៃអីសូមកមកទៀតហើយអូ បូរ ដល់ដល់ចូលធាក់មកជើងស្ដាំពីសម្បូរអសងស្ដាំមកវិញអត់ត្រូវទេសម្បូរដល់ចូលបាទធាក់ជើងឆ្វេងចូលម្នាក់មួយដៃម្នាក់មួយដៃអសម្បូរបាទសម្បូរបាទសម្បូរថ្ងៃនេះបាទទឹកចិត្តមកពីណាចេះបាទអងអាយទៅធាក់មកជើងឆ្វេងជើងឆ្វេងពីសម្បូរ Stop. Stop, stop. Down, ដៃដៃ ហើយបន្តដល់ចូលបាទពីពុតសម្បូរសម្បូរដល់ចូលដល់ចូលទឹកឆ្វេងអីចាបាទសម្បូរនេះបាទឡើងតាមនោះហើយតាមនោះឡើងតាមបាទចូលមកដល់តាមជ្រុងវិញអូចូលមួយដៃឆ្វេងមួយដៃឆ្វេងវិញពីរដៃបាទសម្បូរបាទសម្បូរថ្ងៃនេះកាត់ដល់ហើយអូធាក់មកជើងឆ្វេងគាត់ស្ដាំសងមកវិញពីសេវើអូគាត់គាត់ឆ្វេងពីសម្បូរបាទគូនេះបាទតោះហើយបាទនេះអូបាទសម្បូរបាទ ដៃ លួតលួតគាត់តាមចាក់នេះឯងអតាមកន្លែងឆ្វេងពីមុខសម្បូរអកត់ក្រោមពីសម្បូរកត់ក្រោមហើយតាមកន្លែងឆ្វេងហើយទៅសងស្ដាំមកវិញពីសាបើអេបាទអត់លេងពីលើយើងទេសម្បូរណាបាទ បន្តទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ final round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទនិយាយពីថាអស់ទោះហើយគូនេះបាទតាមពីទឹក1ទឹក2មកគឺថាមិនទាន់ដាច់ស្អាតហើយចូលដល់ទឹក3បាទទាត់មួយជើងស្ដាំពីសេបើអសម្បូរសងមកវិញបាទថ្ងៃនេះសម្បូរប៉ះអ្នកទាត់ហើយអមួយជើងស្ដាំទៀតហើយបាទទឹកចុងក្រោយហើយវាប្រហែលចេញអស់បាទចូលពីដៃពីពុទ្ធសម្បូរបោះជុំឆ្វេងពីពុទ្ធសម្បូរណៃធាក់មកជើងស្ដាំទៀតបណ្ដាច់ច្បាក់មួយបាទដើរទឹកនេះសម្បូរធ្វើបានល្អឥឡូវបន្តដល់ចូលបាទសេបើថយបន្តិច អរតែឲ្យគាត់លូបាទស្ដាប់ពីសបោគាត់ខាងក្រោមឆ្វេងស្ដាប់បាទអេគាត់សបោនេះបាទជើងក្រោមរឹងអញ្ចឹងបាទធំទៅដល់ទៀតល្អមើលនេះបាទអត់ដាក់ដៃឆ្វេងហើយក៏ហើយក៏ចាំម៉េចឥឡូវនេះបន្តទៀតដាក់ឆ្វេងទៅទៀតពីគាត់សបោបាទកង់ក្រោមគាត់រឹងបាទគាត់សបោឲ្យតែកង់ក្រោមរឹងងាយបណ្ណាស៊ីគាត់អឥឡូវបន្តដល់ចូលដើរចូលពីគាត់សបោបាទលោកប្រចាំឆ្វេងពីសេបអូយខ្ញុំអត់ដឹងខ្ញុំក៏អញពុតសបោប្រាប់តែគាត់គាត់ហ្នឹងហើយបងប្អូនបាទមួយជើងមួយជើងធ្ងន់អូមួយជើងទៀតបាទពីរជើងអូមានជើងទី3ទេបាទអូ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 មួយទៀតទី3ហើយចូលសបោគាត់ទៅជើងស្ដាំសងមកវិញបាទឲ្យថាសបោវាយគ្នាឯងពីរជើងតាមដៃឆ្វេងបេះទេបាទដោយសារសេបឺគាត់ថយបាទដើរចូលបាទដោយសារអានេះរំបងថាចូលដល់ក្រោម10ជើងនេះវាអមគាត់ថាអី បាទតតស្ដាំដល់ដៃឆ្វេងតតស្ដាំមកពីសេបឺសងមកវិញសបោសបោតតបាទបីទឹកបាទបីទឹកគឺវាយបែបនេះអត់ចាំបាច់ស្ទង់ស្ទាបទេបាទគាត់មកជើងឆ្វេងបាទត្រង់នេះ កស You alright? Okay. បាទមើលភាពយឺតយឺតទាំងអស់គ្នាបងប្អូនបាទនេះគឺមកជើងបាទជើងខាងក្នុងបាទត្រូវស្រាលទៅធន់ក៏បាទលោកអញ្ញាកដាលបាទឥឡូវនេះបាទពមៀន ប្រ បាទ កួតបន្ត កាន់កសបបាទចាំគាត់បន្តបាទសល់មួយនាទីទៀតបាទពីរជើងបាទពីរសេបាទបាទសបបាទសបឲ្យជើងជើងនេះដល់ហើយអូទៅទៀតឲ្យពីសបគូថៃឆ្វេងដល់វិញបាទវិញមុខមកថៃវិញអូសបសបដល់ចូលថៃឆ្វេងពីសបតែឆ្វេងអត់ត្រូវទេត្រង់នេះបាទគិតផុតមកស្រូវ មិនអីបាទមុខអងអងយ៉ាងណាអត់តអីទេអូដើរចូលពីសបោសបោតាចូលមកដៃឆ្វេងសេបើជង្គង់ស្ដាំសបោជង្គង់ឆ្វេង Stop, stop, stop. បាទនេះបាទក្រំដៃអេសូបាទដៃអេសូសងវិញបាទហើយបាទបាទចុង ចាប់ ទឹក ទឹកទី3 បាទចប់ទឹកទី3 ឆ្លើយជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម។